សម្រាប់បងប្អូនដែលគាត់សួរខ្ញុំថានៅប្រទេសអាមេរិកឬក៏នៅប្រទេសខ្មែរមួយណាសบายជាងហើយក៏ដូចជាបងប្អូនដែលគាត់ត្រៀមមករស់នៅប្រទេសអាមេរិកឬក៏មានចិត្តចង់មករស់នៅប្រទេសអាមេរិកណាហើយជាពិសេសបងប្អូនដែលគាត់ជួយຈັດប្រើជីវិតដើរលេងសบายហៃសូអីកុំភ្លេចមើលវីដេអូនេះចោលចប់ទាំងអស់គ្នាណាហើយសម្រាប់វីដេអូនេះដែរនេះគឺជាការគិតរបស់ខ្ញុំទេដោយសារតាមមនុស្សយើង អកលម្លេះគឺមានការកឹតខខគ្នាអញ្ចឹងហីការចូលចិត្តអីក៏ខខគ្នាដែរអញ្ចឹងមិនបកតថាខ្ញុំចូលចិត្តខ្លួននៅកន្លែងណាហីអ្នកទាំងអស់គ្នាចូលចិត្តខ្លួននៅកន្លែងខ្លួនខ្ញុំទេដូចខ្ញុំនិយាយអញ្ចឹងការកឹតខខគ្នាហីវីដេអូនេះដែរគឺខ្ញុំថតជីវិតដែរខ្ញុំរស់នៅមួយថ្ងៃពេញនៅក្នុងប្រទេសអាមេរិកជូនបងប្អូនមើលថាមួយថ្ងៃមួយថ្ងៃខ្ញុំធ្វើអីខ្លះអញ្ចឹងពីប្រឹងដល់យប់តែម្ដង ត na ោ okay, Hai, aloha, tha ះឥ okay, ឡ so ូវយើងទៅមើលវីដេអូទាំងអស់គ្នាថាថ្ងៃណាខ្ញុំធ្វើអីខ្លះនៅក្នុងប្រទេសអាមេរិកហ្នឹងណាជំរាបសួរបងប្អូនទាំងអស់គ្នាវីដេអូនេះផ្សាយចេញពីរដ្ឋខាលីហ្វ័រញ៉ាហើយឥឡូវនេះគឺតាមមក8ព្រឹកហើយគឺថាខ្ញុំដឹកកូនមកសាលារៀនហើយនេះជាការងារដែលខ្ញុំធ្វើប្រចាំតែម្ដងនិយាយរំព្រឹកបន្ទាប់ពីដឹកកូនដល់សាលារៀនហើយខ្ញុំត្រឡប់មកវិញគឺថាថ្ងៃណាខ្ញុំត្រូវដੋទឹកសារខ្ញុំអស់ដឹកកូននៅផ្ទះអញ្ចឹងហើយខ្ញុំត្រូវមកដੋទឹកយកទៅទុកញ៉ាំ តែតែរសាតាផ្លូវមកផ្ទះហ្នឹងវាស្រមគ្នាខ្លាំងណាស់ទៅក៏ខ្ញុំឈៀងចូលទៅមែនថាខ្ញុំមកដូរទឹកហ្នឹងរហងាយទេតែសារថាពេលណាដែលអស់ទៅខ្ញុំមកដូរអញ្ចឹងណាហើយសម្រាប់បងប្អូនដែលគាត់សួរខ្ញុំថានៅប្រទេសអាមេរិកនឹងនៅសកខ្មែរមួយណាសบายជាងនឹងតាមគំនិតខ្ញុំខ្ញុំគិតគឺថានៅប្រទេសអាមេរិកបើសិនជាបងប្អូនគាត់ចង់មករស់លុយរស់អីគាត់មកមកគឺត្រូវហើយគឺគាត់អាចសំលុយសំអីបាននៅទីនេះណាតែបើថាឲ្យសบายគឺធ្វើអត់សบายទេនៅប្រទេសអាមេរិក hat ai ke nyom tha ot sabai da sa ta neu nih ke mnea mnea ke ke ravol thvoa ka ngian na chan do sau ba sang ai khlang ke ke thvoa ngai sao dai hai neak khlas tiet kot prang ro ke tha lon do thngai atat ko mien dai hai mngai mngai ke tha sao mien pel da leing phak si sabai <laughs> chuop chum ai <laughs> doch neu song khmae te nyom tua sko tha neu song khmae ke tha sabai men bong bon tang ka hom chok ka da leing ai ke tha saray phiep chraeu neu ti nu he te sa bong bon ne kot chou chot sabai mau america ke tha kot neu ot choh te និយាយតើខ្ញុំឃើញអ្នកមានមកចំនួនតែគាត់មកពីស្រុកខ្មែរគាត់មកដល់ស្រុកនេះអ្នកខ្លះគាត់នៅអនបានតែគាត់ជោគជ័យសុភ័យអីផងអញ្ចឹងគាត់មកនៅបានសម្រាប់រយៈខ្លីគាត់មានទៅវិញអនឡាញតែឥឡូវនេះយើងគិតមកមើលវីដេអូបន្តិចសិនឥឡូវនេះគឺថាខ្ញុំមកដល់ផ្ទះហើយគឺថាផ្ទះឲ្យឡើងរៀនត្មងសាគូខ្ញុំគាត់លេងពីយប់មិនអនបានរៀនអញ្ចឹងមកដល់ផ្ទះគឺថារៀបចំទុកដាក់ផ្ទះសិនអញ្ចឹងហ៎ហើយឥឡូវនេះគឺម៉ោង9កន្លះនៅកន្លែងខ្ញុំនៅនឹង ហើយចូលមកសនួរយើងវិញតកតងនឹងសនួរហ្នឹងសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តរស់នៅប្រទេសអាមេរិកជាងនៅសកលខ្មែរយេតើគឺថាខ្ញុំចូលចិត្ត লাই style នៅទីនេះជាងនៅសកលខ្មែរដោយសារអីគឺថាខ្ញុំស៊ាំនឹង লাই style នៅទីនេះខ្ញុំចូលចិត្តយេតើគឺថាខ្ញុំសុវ័យនៅអាមេរិកខ្ញុំសុវ័យជាងនៅសកលខ្មែរសម្រាប់ខ្ញុំណាហើយអ្នកខ្លះទៀតគាត់ថាគាត់មករស់នៅប្រទេសអាមេរិកគាត់ធុញហ៎ ប៉ុន្តែក្លកក៏បានទៅធ្វើការធ្វើអីក៏នៅដើះក៏ធុញតាសាប់ញុំពីមុនញុំធ្លាប់ធ្វើការញុំទៅទៅការប្រឹកឡើងមក5ញុំក្រំទៅធ្វើការមក6 7ញុំដើរដើះជប់ឡើងគេងហើយជីវិតបែបហ្នឹងរងថ្ងៃតាឥឡូវញុំអត់បានធ្វើការទេប្រសើរញុំមានគ្រូសាស្ត្រមានអីទៅញុំនៅដើះញុំមើលកូនមើលអីហ៎ហើយទោះបីជាញុំនៅដើះអត់បានទៅធ្វើការដូចមុនក៏ញុំអត់ធុញដែរបងប្អូនតែញុំស៊ាំហើយញុំមានថាញុំអត់បានទៅធ្វើការញុំដើរលេងដើ ហើយគាត់ខ្ញុំគាត់ចូលរៀនចូលអីផងអញ្ចឹងលំឡើងដល់យប់អញ្ចឹងគាត់ថាខ្ញុំរវល់រហូតខ្ញុំតែងតែធ្វើនេះធ្វើនោះឲ្យខ្លួនឯងរវល់ណាហើយទៅទូបីជាខ្ញុំអត់បានទៅដើរលេងឹកញွាំអីដូចនៅស្រុកខ្មែរអីកណ្ដៅបងប្អូនគាត់ថាខ្ញុំសប្បាយចិត្តយេទៅខ្ញុំពេញចិត្តនឹងអ្វីដែលខ្ញុំធ្វើរាល់ថ្ងៃកិច្ចការងារផ្ទះអីអញ្ចឹងហើយដូចប៉ៃខ្លះខ្ញុំខ្លួនផ្ទះខ្លួនអីទៅហើយថ្ងៃខ្លះទៅគាត់ខ្ញុំធ្វើហូមណាស់តែថាយកអាចទុកគាត់បានខ្ញុំធ្វើទុកទៅអញ្ចឹងហើយពីមួយថ្ងៃទៅមួយ ដើលឿនសម្រាប់ញោមនៅប្រទេសអមេរិកហ្នឹងគឺថាញោមលោកគឺថាអត់មានពេលធំធំអីទេទោះជាអត់បានចាញ់ទៅធ្វើការនៅខាងក្រៅដូចគេក៏ដោយហើយឥឡូវនេះបន្តទៅធ្វើកិច្ចការងារផ្ទះឲ្យឥឡូវគឺថាមក10កន្លះប្រឹកឲ្យគឺញោមដល់ម៉ោង8:50ហ្នឹងឯងទៅគឺថាញោមតែងតែដាក់ស្កេតយកខ្លួនឯងធ្វើខ្លួនឯងឲ្យមានថាមានធ្វើនេះធ្វើនោះអញ្ចឹងណាធ្វើកិច្ចការងារផ្ទះផងហាត់ប្រាណផងដើម្បីសុខភាពអីអញ្ចឹងហ៎គឺញោមតែងតែធ្វើបែបហ្នឹងឯ អីទៅឥឡូវគឺថាហាត់ប្រាណហាត់អីហើយម៉ោង11ហើយអញ្ចឹងគឺខ្ញុំមកតាមម៉ាយតាមអីទុកចោលសិនតែទៅកូនចេញពីររៀនខ្ញុំមាន ಐ ឆ្អិនមហូបឆ្អិនទុកឲ្យកូនទុកឲ្យប្តីអីក៏ទុកហូបអញ្ចឹងហ៎ហើយបើឲ្យខ្ញុំនិយាយពីព្រីបពី lifestyle នៅក្នុងប្រទេសអាមេរិកហើយនៅនៅសក់ខ្មៅគឺថាខោគ្នាឆ្ងាយដោយសារខ្ញុំសង្កេតឃើញថានៅប្រទេសអាមេរិកគឺយើងទៅណាមកណាអីអញ្ចឹងជំនាញអីគឺអ្នកមានគ្រូសាស្ត្រជាមិនសែនអ្នកមានគ្រូសាស្ត្រដូចពួកខ្ញុំអីអញ្ចឹង ចឹងតែអ្នកទៅតាមសំណាមោណារជាប្រៃយ៉ុប៉ុនកូនតែជុំជុំគ្នាប៉ុន្តែនៅស្រុកខ្មែរអត់ទេភិកចរានគឺគេអត់ដារលេងដារអីចឹងគឺគេអត់មានស័យអត្តិតឲ្យដូចនៅប្រទេសអាមេរិកទេគឺគេចង់ទៅពេលណាគេទៅពេលហ្នឹងហើយការជប់ជុំផឹកស៊ីមុខភ័យក៏ដោយដែរជាពិសេសសម្រាប់អ្នកមានគ្រួសារអីចឹងគឺគាត់ចូលចិត្តទៅតែឯងតែឯងចឹងគឺគាត់សង្ងៀមយកប្រពន្ធកូនឯងទៅតាមទេនៅទីនោះហើយការជប់ជុំក៏តាមមានញឹកញាប់ជាងនៅប្រទេសអាមេរិក ចឹងហើយខ្ញុំសូមប្តាំទៅបងប្អូនមួយចំនួនតែគាត់ថាត្រៀមមកអីចឹងតែគាត់ចូលចិត្តសុភាយគាត់មានលុយល្មមល្មមនឹងស្រុកខ្មែរអីចឹងគាត់ចង់មកប្រាថ្នាជីវិតសុភាយអីនៅស្រុកនេះគឺថាគាត់មកអីគាត់ឲ្យរត់ក្តារสนามតាមតោះលុយអីថាមកនេះគឺថាគឺអត់មានមកកន្លែងសុភាយទេគឺមកកន្លែងរត់លុយគឺថាយើងតស៊ូកន្លែងគេតស៊ូហ្មងណានៅប្រទេសអំឡេចម្នាក់ម្នាក់មកគឺថាតស៊ូរត់លុយណា ចឹងណាក់ស៊ូបានក៏គេនៅទៅណាក់ស៊ូបានបានថាត្រូវការការសំភៃអីគឺថាមកហើយគឺថាត្រូវរត់តទៅវិញហើយអញ្ចឹងណាហើយអីក៏ខ្ញុំឋានទៅប្រទេសអាមេរិកមកតស៊ូដោយសារតែណាក់ខ្លះគាត់មកពីសកលខ្មែរគាត់យកលុយយកអីមកទិញហាងទិញអីក៏គាត់ត្រូវធ្វើការងារខ្លួនឯងតែណាក់ខ្លះគាត់មិនចាស់ហាងមិនចេះអីក៏ត្រូវក្រៅពីព្រឹកទៅដូចគ្នាអញ្ចឹងគឺគាត់អត់មានស ાઇ អាគតិអីទេណាក់ខ្លះគាត់មានហាងអញ្ចឹងរហូតតែពេលស ાઇ អាគតិដូចណាក់ធ្វើការបានតែគឺរ ហើយឡាននេះគឺថាម៉ោង12ថ្ងៃត្រង់ហើយដល់ម៉ោងញ៉ាំបាយថ្ងៃហើយមកហូបអីឆ្ងាញ់ហើយហើយក៏ញ៉ាំបាយហើយក៏ខ្ញុំឆ្លៀតប៉ែលកាត់តោះវីដេអូខ្លះខ្លានអញ្ចឹងហ ó ដោយសារតែខ្ញុំអត់បានតែធ្វើការរ៉ោលុយអញ្ចឹងហើយខ្ញុំក៏ឆ្លៀតប៉ែលធ្វើវីដេអូរ៉ោលុយឆាណែលខ្លះពីក្នុង YouTube ហើយនៅក្នុង Facebook អញ្ចឹងណាដើម្បីមកគុតគងព្រោះសារខ្ញុំដែរហ ó ហើយឡាននេះគឺថាជួកូនចਿੰញពៀរម៉ង3ហើយមកដល់ផ្ទះអញ្ចឹងគឺគាត់ក្រលៀនគាត់អីបច្កប់ម៉ៃបច្កទឹកគាត់អញ្ចឹងហើយក៏ធ្វើទឹករត់ឲ្យគាត់ញ៉ាំបន្តិចសិនដូចសារគាត់ថ្ងៃនេះគាត់ចង់ញ៉ាំអញ្ចឹងគាត់អូដដល់តាមពីព្រឹកមុនទៅសាលាហើយយីទៅការងារខ្ញុំជាប្រចាំគឺថាមានតែប៉ុណ្្នឹងអីបងប្អូនខ្ញុំធ្វើអញ្ចឹងដែរតែឯគាត់ថាអត់មានពេលទៅជួបជុំបងប្អូនមកភ័ក្រអីញឹកញមទេគឺថាយូរយូរទៅទៅជួបជុំគ្នាម្ដង ហើយឡាននេះគឺថាយប់ហើយម៉ោង7យប់ហើយគឺតែម៉ោងខ្ញុំដាក់កូនឲ្យចោលគេងចោលអីហើយអញ្ចឹងនិស្សាសាយក៏ទៅរៀនទៀតហ្នឹងអញ្ចឹងគឺថាមួយថ្ងៃមួយថ្ងៃគឺខ្ញុំធ្វើតែអញ្ចឹងឯងហើយបន្ទាប់ពីបងប្អូនមើលវីដេអូនេះចប់ហើយអ្នកខ្លះខ្ញុំគិតថាគាត់ប្រកបជាគិតថាជីវិតរបស់ខ្ញុំគឺថាវា boring វាអត់សប្បាយអត់អីទេផ្លែជីវិតរបស់ខ្ញុំតែសម្រាប់ខ្ញុំគឺថាខ្ញុំចូលចិត្តខ្ញុំពេញចិត្តអញ្ចឹងណា ក្ថាការចូលចិត្តម្នាក់ៗខ្ញុំថាចឹងថាខុសៗគ្នាអ្នកខ្លះក៏ចូលចិត្តសบายគាត់ប្រាថ្នាជីវិតបែបសบายហឺហាចឹងទៅតែសម្រាប់ខ្ញុំចូលចិត្តសាមញ្ញគឺខ្ញុំរស់នៅបែបសាមញ្ញចឹងអី ហើយខ្ញុំសង្ឃឹមថាវីដេអូមួយនេះជួយបងប្អូនមួយចំនួនអាចដើគាត់កំពុងតែសម្រាប់ចាត់ថាគូមកឬមិនមកអញ្ចឹងកុំអោយអ្នកខ្លាចគាត់មកហើយអស់លុយរត់กระดาษស្នាមហើយគាត់ត្រូវទៅវិញណឹងហើយវីដេអូនេះមានតែប៉ុណ្ណឹងហើយបងប្អូនជួយចិត្តកុំភ្លេចជួយ Share ម្នាក់មួយផងណាអរគុណច្រើនតើសប្បាយការតាប់តានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់បាយបាយជម្រាបលាជួបគ្នាក្នុងវីដេអូក្រោយទៀត